ច្បាស់ការហើយអ្នកទិញទុរេនបាយអន្លូងញ៉ាំសូមប្រយ័ត្នព្រោះមិនទាន់ដល់ពេលប្រមូលផលទេសហគមន៍កសិកម្មទុរេនបាយអន្លូងស្ទឹងត្រង់បានប្រកាសកាលពីថ្ងៃទី7ខែឧសភាឆ្នាំ2025នេះថាដោយសង្កេតឃើញថានាពេលកន្លងទៅមានចរន្តលក់ដូរទុរេនមួយចំនួននៅតាមបណ្ដាក្រុងរាជធានីខេត្តបានផ្សព្វផ្សាយលក់ដោយអះអាងថាជាទុរេនបាយអន្លូងយ៉ាងគគ្រឹកគគ្រេងដល់អ្នកបរិភោគជាពិសេសតាមបណ្ដាញសង្គមដែលទាំងនេះវាធ្វើឲ្យប៉ះពាល់ដល់កសិករដាំទុរេនខាងបាយអន្លូងទាំងមូលសូមបងប្អូននិយមបរិភោគទុរេនបានឲ្យដឹងថាដោយមានការដាក់លក់ទុរេនមិនមានប្រភពច្បាស់លាស់ឬអាចនាំចូលពីប្រទេសជិតខាងដែលចិនមិនអនុញ្ញាតឲ្យចូលក៏ថាបានដែលទាំងនេះអាចប៉ះពាល់សុខភាពអ្នកញ៉ាំបានដូច្នេះសហគមន៍កសិកម្មទុរេនបាយអន្លូងស្ទឹងត្រង់បានបញ្ជាក់ថាគិតត្រឹមថ្ងៃទី7ខែឧសភាទុរេនបាយអន្លូងទុរេនមានប្រភពពីតំបន់បាយអន្លូងភាគច្រើនមិនទាន់ដល់ពេលប្រមូលផលឡើយករណីពូជទុរេនម៉ាន់ថងដែលអាចកាត់បានគឺមានបរិមាណតិចតួចបំផុតដែលអាចដាក់លក់បានសូមបងប្អូនដែលនិយមបរិភោគទុរេនបាយអន្លូងមេត្តាជ្រើសរើសទិញដោយពិចារណាដើម្បីសុខុមាលភាពសាច់ញាតិនិងខ្លួនឯងផ្ទាល់សហគមន៍កសិកម្មដែលមានមូលដ្ឋាននៅខេត្តកំពង់ចាមបានណែនាំយ៉ាងដូចនេះបាទសូមពុកម៉ែបងប្អូនមេត្តាប្រុងប្រយ័ត្ននៅក្នុងការទិញទុរេនយកមកបរិភោគពីព្រោះថាបច្ចុប្បន្ននេះមានទុរេនជាច្រើនដែលបានប្រើប្រាស់សារធាតុគីមីដែលធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពរបស់យើងផងដែរបាទឡែកអត្ថបទទី2គឺមានចំណងជើងថាអាជ្ញាធរខណ្ឌ7មករាទុកអសានវត្តរយៈពេល3ថ្ងៃដល់ក្រុមអាជីវករលក់ដូរទុរេននៅផ្លូវព្រះសីហនុកម្លាំងគណៈបញ្ជាការឯកភាពខណ្ឌ7មករាចុះអប់រំណែនាំនិងធ្វើកិច្ចសន្យាដល់អាជីវករលក់ទុរេននៅកំណត់វិថីព្រះសីហនុដោយទុកអសានវត្តរយៈពេល3ថ្ងៃឲ្យបញ្ឈប់ការធ្វើអាជីវកម្មយ៉ាងអនាធិបតេយ្យបង្កភាពរញ៉េរញ៉ៃធ្វើឲ្យខូចខាតសណ្ដាប់ធ្នាប់សាធារណៈនិងប៉ះពាល់ទៅដល់សោភ័ណភាពទីតាំងអគារទូរគមនាគមន៍កម្ពុជាទីតាំងដែលក្រុមអាជីវករលក់ដូរទុរេននោះស្ថិតនៅមុខអគារទូរគមនាគមន៍កម្ពុជាជាសហគ្រាសសាធារណៈរបស់រដ្ឋមានអាសយដ្ឋានលេខ95 97វិថីព្រះសីហនុកែងផ្លូវ105ភូមិ1សង្កាត់បឹងប្រលិតខណ្ឌ7មករារាជធានីភ្នំពេញការចុះអប់រំនិងធ្វើកិច្ចសន្យានេះបានធ្វើឡើងនៅវេលាម៉ោង 6:30 នាទីល្ងាចថ្ងៃទី7ខែឧសភាឆ្នាំ2025ដោយមានការណែនាំពីលោកថេសុថុលអភិបាលខណ្ឌ7មករាអនុញ្ញាតឲ្យលោកគ្រួសុធននាយករងរដ្ឋបាលដឹកនាំកម្លាំងគណៈបញ្ជាការឯកភាពខណ្ឌចុះអប់រំណែនាំនិងធ្វើកិច្ចសន្យាទុកអសានវត្តរយៈពេល3ថ្ងៃឲ្យបញ្ឈប់ការធ្វើអាជីវកម្មលក់នៅកំណត់វិថីព្រះសីហនុនេះលោកគ្រួសុធននាយករងរដ្ឋបាលបានបញ្ជាក់ថាក្រោយមានការអនុញ្ញាតពីលោកអភិបាលខណ្ឌ7មករាមកនិងមានការសំណូមពរពីអគ្គនាយកដ្ឋាននៃទូរគមនាគមន៍កម្ពុជាដល់អាជ្ញាធរមូលដ្ឋានពីបញ្ហាក្រុមអាជីវករលក់ដូរទុរេនធ្វើអាជីវកម្មចររថយន្តឬរទេះដែលតាំងលក់ដូរយ៉ាងអនាធិបតេយ្យបង្កភាពរញ៉េរញ៉ៃនិងធ្វើឲ្យខូចខាតសណ្ដាប់ធ្នាប់សាធារណៈនិងប៉ះពាល់ដល់សោភ័ណភាពទីតាំងអគារសូមឲ្យបញ្ឈប់ការលក់ដូរបែបនេះនិងសំណូមពរទៅរកទីតាំងផ្សេងលោកនាយករងរដ្ឋបាលបានធ្វើកិច្ចសន្យាណែនាំដល់អាជីវករតែមានក្រុមអាជីវករមួយចំនួនមិនបានចូលរួមសហការជាមួយអាជ្ញាធរនោះទេប៉ុន្តែទោះជាយ៉ាងណារដ្ឋបាលខណ្ឌបានជូនដំណឹងដោយទុកអសានវត្តរយៈពេល3ថ្ងៃសម្រាប់រកទីតាំងថ្មីដោយគិតចាប់ពីថ្ងៃទី7ដល់ថ្ងៃទី9ខែឧសភាឆ្នាំ2025ជាកំណត់ក្នុងករណីម្ចាស់ទីតាំងអាជីវករមិនគោរពតាមការណែនាំរបស់អាជ្ញាធររដ្ឋបាលខណ្ឌនិងចាត់វិធានការរុះរើដកហូតយកមករក្សាទុកនៅសាលាខណ្ឌ7មករាដោយមិនទទួលខុសត្រូវលើការខូចខាតឬការបាត់បង់នោះឡើយ